ជំរាបសួរបងប្អូននេះគឺជាហាងឆេងនៅព័ត៌មានសេដ្ឋកិច្ចឬក៏ការវិភាគនៃតម្លៃមាសនៅថ្ងៃទី8ខែឧសភាឆ្នាំ2026យើងឃើញថាតម្លៃមាសមានការកើនឡើងបន្ទាប់ពីភាពស្ងប់ស្ងាត់នៃបទឈប់បាញ់រវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ានតម្លៃមាសដែលកំពុងតែកើនឡើងត្រូវបានគេទិញឬក៏ត្រូវបានគេជួញដូរនៅក្នុងពេលបច្ចុប្បន្នដោយសារតែម្នាក់ៗគិតអំពីការកើនឡើងនៃតម្លៃមាសតែប៉ុណ្ណោះមិនថានៅទីផ្សារនៅក្នុងស្រុករបស់ប្រទេសកម្ពុជាឬក៏ទីផ្សារអន្តរជាតិនៅពេលដែលតម្លៃមាសកើនឡើងគេមានសុទ្ធនិយមអំពីការកើនឡើងនៃកម្រិតខ្ពស់តាមរយៈការទូទាយនៃហាងឆេងមាសពីស្ថាប័នណាមួយពីស្ថាប័នឬក៏ពីធនាគារណាមួយសម្រាប់តម្រូវការប្រកបឬក៏ការប្រើប្រាស់មាសប្រកបវាហាក់បីដូចជានៅមានភាពទន់ខ្សោយទេបច្ចុប្បន្នមានវត្ថុ3ដែលយើងត្រូវយកមកជជែកគ្នាចំពោះទីផ្សារនៅចំពោះមុខវត្ថុមួយកើនវត្ថុមួយធ្លាក់វត្ថុមួយមានតម្លៃខ្ពស់វត្ថុមួយទៀតអាចនៅក្នុងសម្ពាធទីមួយគឺ stock របស់សហរដ្ឋអាមេរិកដែលយើងសំដៅទៅលើ AI ដោយសារតែ stock ទាំងមូលរបស់សហរដ្ឋអាមេរិកបច្ចុប្បន្ននេះត្រូវបានរុញច្រានដោយវិស័យ AI ទីពីរគឺបានបំណុលរបស់សហរដ្ឋអាមេរិកដែលមានរយៈពេល10ឆ្នាំ20ឆ្នាំនិង30ឆ្នាំដែលទំនោរនៃការដំឡើងអត្រាការប្រាក់តាក់ទិនជាមួយនឹងទិន្នផលដែលយើងហៅថាផលចំណេញប្រចាំឆ្នាំកំពុងតែតាក់ទាញមនុស្សឲ្យវិនិយោគនៅក្នុងទីផ្សាររបស់វាចងចាំប្រសិនបើបច្ចុប្បន្ននេះគេមើលឃើញថាសេដ្ឋកិច្ចមានកំណើននិងស្ថានភាពល្អការវិនិយោគគឺគួរតែមនុស្សមកគ្នាយកលុយទៅដាក់នៅក្នុងវិស័យ AI ប្រសិនបើគេគិតអំពីសុវត្ថិភាពគេនឹងយកលុយទៅដាក់នៅក្នុងទីផ្សាររបស់មាសប៉ុន្តែបើសិនគេមើលឃើញថាបច្ចុប្បន្ននេះស្ថានភាពរបស់ពិភពលោកវាកលាប់ចាក់ស្របពេលដែលមនុស្សខ្វះលុយផងដែរណាគេនឹងយកលុយរបស់គេទៅដាក់ចូលនៅក្នុងបណ្ណបំណុលបន្ទាប់ពីនិន្នាការនៃការដំឡើងទិន្នផលឬក៏អត្រាការប្រាក់នៃបណ្ណបំណុលនឹងកើនឡើងរហូតដល់ 5% ឬក៏ 5.3% ដើម្បីទាក់ទាញអ្នកវិនិយោគទាំងអស់វាជាប្រធានបទដែលយើងនឹងជជែកគ្នានៅក្នុងថ្ងៃនេះតាមរយៈទស្សនៈនឹងការយល់ឃើញពីព្រោះមែនតើថ្ងៃនេះមានព័ត៌មានច្រើនណាស់ពេលតែភាគច្រើនគេព្យាយាមនិយាយអំពីព័ត៌មានអីរ៉ានិងព័ត៌មានតម្លៃប្រេងវាអាចជាព័ត៌មានដែលបងប្អូនអាចទៅស្វែងរកនៅខាងក្រៅបានតែតែទៅជាមួយនឹងការនិយាយអំពីទស្សនៈឬក៏ការយល់ឃើញឬក៏ការវិភាគណាមួយឬរឿងទាំង3នេះដែលកំពុងតែក្តោបក្តាប់ពីផ្សារអានឹងយើងអាចយកមកជជែកក្នុងនេះនៅក្នុងនេះបានសម្រាប់បងប្អូនដែលមានចំណេះដឹងឬក៏មានមតិក្នុងការបញ្ចេញអំណល់កុំភ្លេចបំពេញព័ត៌មានដែលបងប្អូនយល់ឬក៏ការតម្រូវខ្ញុំនៅរឿងខាងក្រោមមុនទៅដល់តម្លៃមាសមុនទៅដល់រឿងរ៉ាវទាំងអស់នេះយើងនិយាយអំពីព័ត៌មានសេដ្ឋកិច្ចទិន្នន័យសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកសិនដែលវាអាចនឹងមានផលប៉ះពាល់ទៅដល់តម្លៃមាសផ្សារស្តុកនិងនិន្នាការគោលនយោបាយខាងតូចរបស់សហរដ្ឋអាមេរិកទៅលើការកាត់បន្ថយឬក៏រក្សាអត្រាការប្រាក់កាលពីម្សិលមិញយើងមានរបាយការណ៍ទាក់ទងអំពីការស្នើសុំអត្ថប្រយោជន៍របស់សហរដ្ឋអាមេរិកសម្រាប់អ្នកដែលបាត់បង់ការងារហើយទាក់ទងជាមួយនឹងរបាយការណ៍ការងាររបស់សហរដ្ឋអាមេរិកបានគេមើលយ៉ាងយកចិត្តទុកដាក់បិទទិន្នន័យនៃការងារវាបង្ហាញអំពីភាពនឹងនរនៃសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដែរទីនេះគឺកណ្ដាលធ្វើការកាត់បន្ថយអត្រាការប្រាក់ឬក៏តម្លៃអត្រាការប្រាក់គឺផ្អែកទៅលើពីអតិផរណានិងទិន្នន័យអត់ការងារធ្វើតែទៅជាមួយនឹងទិន្នន័យអត់ការងារធ្វើការពីម្សិលមិញកើនឡើងរហូតដល់ទៅ200,000នាក់ប៉ុន្តែវាទាបជាងការព្យាករណ៍ទេការព្យាករណ៍គឺមាន260,000នាក់តែបើប្រៀបធៀបពីពេលមុនគឺវាខ្ពស់ជាងការស្នើសុំអត្ថប្រយោជន៍តែទៅជាមួយនឹងការបាត់បង់ការងារការពីខែមុនមានត្រឹមតែ190,000នាក់តែប៉ុណ្ណោះទិន្នន័យប៉ុណ្ណេះទោះបីជាមានការកើនឡើងតែយើងអាចមើលឃើញថាយើងផ្គូផ្ជាមួយនឹង ADP តែទៅជាមួយនឹងកម្មការការងារនៅក្នុងវិស័យឯកជនយើងអាចមើលឃើញថាសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនៅមានភាពរឹងមាំទេការកាត់បន្ថយអត្រាការប្រាក់ឬក៏ភាគរយរុញច្រានឲ្យមានតួលេខនៃការកាត់បន្ថយអត្រាការប្រាក់គឺមិនមានទេអ្វីដែលយើងអាចនឹងឃើញបន្តគឺការកើនឡើងនៃការលើកនៃទិន្នផលនៃបណ្ណបំណុលរបស់សហរដ្ឋអាមេរិកដែលអាចនឹងក្លាយទៅជាសម្ពាធទៅដល់តម្លៃមាសបន្តទៀតមុនពេលវេលាមកដល់ឬក៏មុនពេលវេលានៃការចាក់បញ្ចូលសម្ភារៈដែលធ្វើឲ្យមានប្រព័ន្ធលុយគូនៅក្នុងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិករបាយការណ៍ទី2គឺតើតើជាមួយនឹងផលិតកម្មរបស់អ្នកធ្វើការប្រចាំម៉ោងរបស់សហរដ្ឋអាមេរិកមានការធ្លាក់ចុះមក 0.8% នៃការព្យាករណ៍គឺ 1.1% ប៉ុន្តែយ៉ាងណាមិញទិន្នន័យសេដ្ឋកិច្ចនេះមិនសូវមានទម្ងន់ប៉ុន្មានទេទៅលើរឿងរ៉ាវនៃគោលនយោបាយមួយចំនួនតែទិន្នជាមួយនឹងទិន្នន័យខាងក្រោយគឺតើតើជាមួយនឹងទិន្នន័យសាងសង់របស់សហរដ្ឋអាមេរិកការចំណាយការសាងសង់នៅក្នុងខែមិនិនាវាកើនឡើងមកត្រឹម 0.6% ការព្យាករណ៍គឺ 0.3% ហើយតើតើជាមួយនឹងពីមុនគឺដក 0.2% សកម្មភាពសាងសង់មានការកើនឡើងមានន័យថាការជឿជាក់អំពីសេដ្ឋកិច្ចក៏មានភាពប្រសើរដែរវាល្អសម្រាប់តម្លៃប្រាក់ដុល្លារល្អសម្រាប់តម្លៃស្តុកល្អសម្រាប់បណ្ណបំណុលរបស់សហរដ្ឋអាមេរិកសរុបរួមទិន្នន័យសេដ្ឋកិច្ចពីម្សិលមិញមានទំនោរ
ឬក៏មានផលវិជ្ជមានសម្រាប់សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកក៏បន្តសម្ពាធទៅដល់តម្លៃមាសផងដែរប៉ុន្តែមាសបានកើនឡើងណាទាំងមានសភាពមិនក៏មាសកើនឡើងបន្ទាប់ពីភាពស្ងប់ស្ងាត់នៃសង្គ្រាមរវាងសេដ្ឋកិច្ចនិងអ៊ីរ៉ាន់តែប៉ុណ្ណោះទៅលើបទច្បាញ់ដែលគេកំពុងតែស្វែងរកនៅកិច្ចព្រមព្រៀងនិងកិច្ចចរចាមួយចំនួនកាលណាបើសិនជាវិស័យធម្មពលត្រូវបានដោះស្រាយរួចហើយការចាក់បញ្ចូលសាច់ប្រាក់នៅក្នុងវិស័យធម្មពលហ្នឹងក៏ដកចេញមកវិញអញ្ចឹងសាច់ប្រាក់ដែលកំពុងតែខ្វះខាតឬក៏កំពុងតែមានតិចនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចនៅពេលបច្ចុប្បន្ននេះវានឹងរត់ចូលទៅក្នុងផ្សារស្តុករត់ចូលទៅក្នុងទីផ្សារមាសផងដែរឥឡូវយើងចូលទៅដល់តម្លៃហាងឆេងមាសតែម្ដងតម្លៃមាសនៅថ្ងៃនេះគឺបានកើនឡើងនៅក្នុងតម្លៃ$572នៅក្នុងមួយជី$572នៅក្នុងមួយជីបើយើងមើលនៅក្នុងតម្លៃដំណឹងគឺ$5,725.17 សេននៅក្នុងមួយដំណឹង$5,725.17 សេននៅក្នុងមួយដំណឹងសម្រាប់អោនគឺ$4,711នៅក្នុងមួយអោន$4,711នៅក្នុងមួយអោនក្រាមគឺ$151.46 សេននៅក្នុងមួយក្រាម$151.46 សេននៅក្នុងមួយក្រាមគីឡូគឺ$151,464.49 សេននៅក្នុង1គីឡូ$151,464.49 សេននៅក្នុង1គីឡូនេះគឺជាហាងឆេងមាសនៅក្នុងថ្ងៃនេះតម្លៃដែលយើងតែងតែជម្រាបជូនបងប្អូនថាតម្លៃទាបរបស់វានៅនៃការជួញដូរគឺ$4,200 $4,400នៅក្នុងតម្លៃមធ្យមបងប្អូននឹងឃើញនៅក្នុងតម្លៃ$4,600 និង$4,700ប៉ុន្តែបើសិននៅក្នុងតម្លៃខ្ពស់វាអាចនឹងជួញដូរនៅក្នុងតម្លៃ$4,800 ឬក៏$4,900បើសិនវាបំបែកនៅក្នុងតម្លៃនេះវានឹងកើនឡើងរហូតដល់តម្លៃ$5,000នៅក្នុងមួយអោនឬក៏មាសនឹងវិលត្រឡប់ទៅតម្លៃ$608នៅក្នុងមួយជីប៉ុន្តែនិន្នាការនៅក្នុងពេលបច្ចុប្បន្នវាជានិន្នាការមិនអចិន្ត្រៃយ៍នោះទេពីព្រោះតម្លៃមាសដែលបងប្អូនឃើញកើននៅក្នុងពេលបច្ចុប្បន្ននេះវាកើនតាមទំនោរនៃការទិញដូរតែប៉ុណ្ណោះឥឡូវយើងមើលទៅលើ support និង resistance របស់មាសទីសិនសម្រាប់ support របស់មាសប្រសិនបើមាសប៉ះនៅក្នុងតម្លៃ$4,660វានឹងបន្តប៉ះនៅក្នុងតម្លៃ$4,625នឹងធ្លាក់ទៅវិញនៅក្នុងតម្លៃ$4,550នៅក្នុងមួយអោនប៉ុន្តែប្រសិនបើមាសថ្ងៃនេះវាអាចប៉ះនៅក្នុងតម្លៃ$4,756វានឹងបន្តប៉ះនៅក្នុងតម្លៃ$4,780 $4,882និង$4,900ប្រសិនបើវាទៅដល់តម្លៃ$4,900មិនមានអ្នកនិតលក់ទេឬក៏$800ជាងមិនមានអ្នកលក់ទេយើងនឹងឃើញមាសរត់ទៅតម្លៃ$5,000ហើយតែបើសិនជាមកដល់តម្លៃតែ$4,800ជាងយើងនឹងឃើញមានអ្នកចាប់តាមលក់បដាដូចពីម្សិលមិញដែរគេលក់យក profit ហ្នឹងវាគឺជាទិន្នផលនៃការជួញដូរពីព្រោះការសម្លឹងឃើញអំពីភាពរឹងមាំឬក៏ការសម្រុកទិញឬក៏ smart money លុយធំចូលទៅក្នុងតម្លៃមាសអត់ទាន់មានប្រតិកម្មនោះទេឥឡូវយើងទៅដល់ព័ត៌មានយើងជជែកគ្នាវិញម្ដងតែទើបជាមួយនឹងតម្លៃមាសនៅក្នុងពេលបច្ចុប្បន្នយើងអាចមើលឃើញច្បាស់នៃការប្រែប្រួលរបស់ទីផ្សារ ETF ការរត់ចេញលុយការរត់របស់លុយចេញពីទីផ្សារមាសដែលយើងឃើញនៅក្នុងភាពរឹងមាំហ្នឹងវាស្ថិតនៅក្នុងស្ថិតិនិយមខ្ពស់បន្ទាប់ពីការទិញរបស់ទីផ្សារឬក៏ការទិញរបស់ធនាគារកណ្ដាលនិងគោលនយោបាយនៃការបង្កើនការស្តុកមាសរបស់ធនាគារកណ្ដាលរហូតដល់ទៅ 40% រួមទាំងគោលនយោបាយប្រឆាំងប្រាក់ដុល្លាររបស់ធនាគារកណ្ដាលតែប៉ុណ្ណោះរឿងរ៉ាវនៃការប្រកួតប្រជែងឬក៏ការបង្កើតនៅសង្គ្រាមរូបិយប័ណ្ណនិងសង្គ្រាមពាណិជ្ជកម្មរួមទាំងសង្គ្រាមប្លុកវាធ្វើឲ្យមានទំនោរជឿជាក់អំពីសុវត្ថិភាពទៅលើការជួញដូរនៃតម្លៃមាសខ្ពស់ប៉ុន្តែត្រឹមតែមួយរយៈយើងអាចនិយាយថាដើមឆ្នាំ2026យើងបានឃើញថាមាសត្រូវបានគេប្រើប្រាស់នៅក្នុងការជួញដូររួចទៅហើយនៅក្នុងទីផ្សារ ETF តាមរយៈលុយធំ Smart Money ដែលយើងធ្លាប់ជជែកគ្នាកន្លងមកនៅពេលដែលតម្លៃមាសមានការកើនឡើងខ្ពស់មានការលក់ចេញយកផលចំណេញធ្វើឲ្យមានការខាតបង់និងការដួលរលំមួយចំនួនសម្រាប់អ្នកដែលគាត់វិនិយោគទៅលើការជួញដូរហាងឆេងមាសខ្ញុំបាននិយាយពីការសន្សំមាសនោះមានន័យថាតម្លៃមាសនៅក្នុងពេលនេះគឺជាតម្លៃស្ថិតនៅក្នុងកម្រិតខ្ពស់ដែលវាត្រូវការនិន្នាការបន្ថែមវាត្រូវការសមិទ្ធកម្មបន្ថែមនៃការទិញអំពីតាមរយៈធនាគារកណ្ដាលនិងគោលនយោបាយប្រឆាំងដាច់ខាតពីប្លុកដែលប្រឆាំងអំពីប្រាក់ដុល្លារការប្រឆាំងនេះវានឹងធ្វើឲ្យតម្លៃនៃប្រាក់ដុល្លារថយចុះទៅតាមនិន្នាការនៃបំណុលឬក៏អនុភាពថវិកានៅក្នុងរយៈពេលវែងរបស់សហរដ្ឋអាមេរិកដែលសហរដ្ឋអាមេរិកបង្កើតមកដោយខ្លួនឯងប៉ុន្តែបច្ចុប្បន្នយើងឃើញថាប្លុកដែលកំពុងតែប្រឆាំងនឹងប្រាក់ដុល្លារហាក់មានភាពថមថយបន្ទាប់ពីសង្គ្រាមរវាងអ៊ីរ៉ាន់ជាមួយនឹងសហរដ្ឋអាមេរិកបានបង្កើតឡើងតម្រូវការធម្មពលធ្វើឲ្យតម្លៃមាស
វាធ្វើឲ្យតម្លៃមាសស្ថិតនៅក្នុងសភាសម្រាប់ខ្ញុំយល់ឃើញថាមាសអាចនឹងកើនឡើងនៅបន្ទាប់ពីខែកក្កដាប៉ុន្តែនៅក្នុងពេលបច្ចុប្បន្ននេះតែទៅចំពោះអំពីការជួញដូរមាសឬក៏ទិញតម្លៃមាសបងប្អូនគួរតែប្រយ័ត្នប្រយែងបន្តិចពីព្រោះមាសត្រូវបានគេទិញនៅពេលដែលគេឃើញតម្លៃរបស់វាកើនឡើងដូចពីដែលមនុស្សចាប់ផ្ដើមដកលុយចេញពីប្រេងបន្ទាប់ពីប្រេងធ្លាក់មក$96នៅក្នុងមួយបង្ហាញកាលពី2ថ្ងៃមុនយើងឃើញមាសបានរត់ឡើងហើយមនុស្សចាប់ផ្ដើមនាំគ្នាទៅទិញបន្ទាប់ពីដល់តម្លៃខ្ពស់មួយគេនឹងលក់ចេញមកវិញសម្រាប់អ្នកជួញដូរនៅក្នុងរយៈពេលខ្លីគួរតែកំណត់អំពី target កំណត់អំពីទិសដៅដែលមាសអាចទៅដល់នឹងធ្លាក់ចុះមកវិញប្រសិនបើអ្នកធ្វើជាអ្នកជួញដូរតែសម្រាប់អ្នកដែលសន្សំគឺគួរតែសន្សំនៅក្នុងពេលបច្ចុប្បន្នតែកុំរំពឹងថាមាសអាចនឹងផ្ដល់ផលប្រយោជន៍នៅក្នុងរយៈពេលខ្លីណាមួយវាអាចនៅក្នុងចុងឆ្នាំ2026ឬក៏វាបន្តទៅដល់ឆ្នាំ2027ទើបយើងនឹងឃើញផលប្រយោជន៍ជាច្រើនដែលវាកើតអំពីតម្លៃមាសអញ្ចឹងយើងត្រូវបែងចែកអំពីគំនិតនិងគោលនយោបាយនៃការសន្សំមាសនៅក្នុងពេលបច្ចុប្បន្នពីព្រោះមាសនៅក្នុងពេលបច្ចុប្បន្ននេះមិនត្រឹមបានត្រូវតែប្រកួតប្រជែងជាមួយនឹងតម្លៃសមត្ថភាពរបស់វាជាមួយនឹងប្រាក់ដុល្លារទេតែវាបានប្រកួតប្រជែងសមត្ថភាពរបស់វាជាមួយនឹងបានបំណុលដែលយើងនិយាយនេះមានបានបំណុលរបស់សហរដ្ឋអាមេរិកជាគោលដែលមានរយៈពេល10ឆ្នាំ20ឆ្នាំនិង30ឆ្នាំក្រៅពីនេះគឺជាបានបំណុលរបស់រដ្ឋាភិបាលផ្សេងដែលមានសេដ្ឋកិច្ចរឹងមាំឬក៏សេដ្ឋកិច្ចជឿនលឿនដែលធ្វើឲ្យអ្នកវិនិយោគទាំងឡាយគេជឿទុកចិត្តអំពីសេដ្ឋកិច្ចនោះការទិញបានបំណុលរបស់ប្រទេសមួយមិនមែនមានន័យថាប្រជាជាតិទាំងអស់ហ្នឹងគាត់ជាអ្នកដែលទិញទាំងស្រុងទេវាមានអ្នកវិនិយោគបរទេសមួយចំនួនដែលទៅទិញបានបំណុលទាំងអស់នោះតាមរយៈការកំណត់របស់រដ្ឋាភិបាលមួយដែលបានកំណត់ដូចជារដ្ឋាភិបាលសហរដ្ឋអាមេរិកការទិញបានបំណុលគឺសម្រាប់បរទេស30%សម្រាប់ខ្លួនឯងគឺ70%តែនៅក្នុងលក្ខខណ្ឌខ្លះអាចនឹងលើសឬក៏ខ្វះបន្តិចបន្តួចទៅតាមគោលនយោបាយរបស់គេមើលឃើញជាក់ស្ដែងអញ្ចឹងបានបំណុលនៅក្នុងពេលបច្ចុប្បន្ននេះយើងឃើញការកែប្រែបានបំណុលរបស់សហរដ្ឋអាមេរិកនៅក្នុងរយៈពេល30ឆ្នាំគឺការឡើងរហូតដល់ 5% ហើយទំនោរនេះនឹងបង្កើតសម្រាប់បានបំណុលនៅក្នុងរយៈពេល10ឆ្នាំ20ឆ្នាំនិង30ឆ្នាំពិតមែនថាទំនោរនេះវានឹងធ្វើឲ្យមានការរំជើបរំជួលនិងការខាតបង់សម្រាប់ចំណូលរបស់ធនាគារកណ្ដាលមួយចំនួនឬក៏អ្នកកាន់បានបំណុលចាស់មួយចំនួនដែលធ្វើឲ្យបានបំណុលនោះលែងសូវទាក់ទាញនៅក្នុងការជួញដូរនៅពេលដែលពួកគេត្រូវការលុយប្រញាប់ណាមួយពួកគេត្រូវការបញ្ចេញពួកគេចាំបាច់ក្នុងការលក់បានបំណុលនោះថោកជាងតម្លៃទីផ្សារដើម្បីទាញយកអ្នកវិនិយោគទាំងអស់នោះអញ្ចឹងតើទៅជាមួយបានបំណុលសហរដ្ឋអាមេរិកនិងតំបន់អឺរ៉ុបរួមជាមួយនឹងអាស៊ីមួយចំនួនទៀតយើងនឹងឃើញនឹងមានការបង្កើននៃភាពលៀបឬក៏ទិន្នផលយើងហៅថាទិន្នផលភាសារបស់គេបើយើងបើសិនជាយើងនិយាយភាសានេះយើងនិយាយថាអត្រាការប្រាក់ទេព្រោះខ្មែរយើងស៊ាំនឹងពាក្យថាអត្រាការប្រាក់នោះហើយអញ្ចឹងអត្រាការប្រាក់របស់វានឹងទាញតម្លៃនឹងធ្វើឲ្យមានការប្រកួតប្រជែងខ្លាំងណាតែទៅជាមួយនឹងការទិញមាសរួមជាមួយនឹងការទិញបានបំណុលប្រសិនបើសេដ្ឋកិច្ចស្ថិតនៅក្នុងភាពមិនច្បាស់លាស់ណាមួយហើយអាចនឹងដួលរលំក្រាំងទៅលើគោលនយោបាយណាយ៉ាងអ្នកដែលគាត់ជ្រើសជឿទៅលើប្រាក់ដុល្លារគេនឹងរត់ទៅទិញបានបំណុលអ្នកជ្រើសជឿទៅលើសេដ្ឋកិច្ចនៃប្រទេសណាមួយគេនឹងរត់ទៅទិញបានបំណុលនៅសេដ្ឋកិច្ចទាំងអស់នោះហើយក៏មានទំនោរខ្លះទៅតម្លៃមានដែរប៉ុន្តែនៅក្នុងពេលបច្ចុប្បន្ននេះវាស្ថិតនៅក្នុងភាពមិនច្បាស់ដែលអ្នកវិនិយោគទាំងអស់ហ្នឹងគាត់មិនដឹងថាទៅទិសដៅនៅក្នុងផ្នែកណាមួយគណៈពេលដែលតម្លៃមាសវាបានកើនឡើងខ្ពស់ទៅហើយតើតែមានសញ្ញាបន្ថែមទៅទៀតទើបតម្លៃមាសហ្នឹងនឹងបន្តកើនទៅទៀតដែលខ្ញុំនិយាយថាវាមិនមែនជាពេលដែលយើងឃើញមាសឡើងនៅក្នុងតម្លៃ$4,700ជាងនៅក្នុងមួយអោនយើងក៏នឹកឃើញថាអូមាសឡើងថ្លៃបាត់ហើយខ្ញុំលែងទិញបានមិនចឹងទេពីព្រោះវានឹងរងសម្ពាធរហូតដល់ខែកក្កដាយើងនឹងឃើញរូបភាពថ្មីមួយទៀតបន្ទាប់ពីនិន្នាការឬក៏ការបង្ហាញអំពីគោលនយោបាយរបស់សហរដ្ឋអាមេរិកវានឹងធ្វើឲ្យការបង្ហាញអំពីគោលនយោបាយហិរញ្ញវត្ថុរបស់ពិភពលោកផ្សេងៗនឹងខ្ជាក់ចេញមកផងដែរឥឡូវយើងនិយាយអំពីទីផ្សារស្តុករបស់សហរដ្ឋអាមេរិកស្តុករបស់សហរដ្ឋអាមេរិករាល់ថ្ងៃនេះរស់ដោយសារតែវិស័យ AI បើយើងគ្រាន់តែមើលតេតិនជាមួយនឹង Nvidia គឺមានរហូតដល់ 5.1 trillion តេតិនជាមួយនឹង market cap ណាទំហំទីផ្សាររបស់វា Google Alphabet មានរហូតដល់ 4.8 trillion Microsoft មានរហូតដល់ទៅ 3.1 trillion Amazon មានរហូតដល់ទៅ 2.9 trillion ដេញពីហ្នឹងទៀតមានរហូតដល់ Facebook ឬក៏ Meta អីចឹងទៅតែទៅជាមួយនឹងវិស័យ AI ហ្នឹងក៏ជាការព្រួយបារម្ភផ្នែកសេដ្ឋកិច្ចដែរពីព្រោះមែនតើក្រុមហ៊ុនទាំងអស់ហ្នឹងកំពុងតែលក់បានបំណុលរបស់ខ្លួនហើយផ្សារហ៊ុនរបស់ខ្លួនក៏មានការកើនឡើងខ្លាំងលើអំពីការពិតនៅក្នុងប្រព័ន្ធទីផ្សារដែរកាលណាបើសិនជាឡើងខ្លាំងពេកកាលណាបើសិនបំណុលមានបញ្ហាខ្លាំងពេកដល់ប្រពុះណាមួយយើងនឹងឃើញការដួលរលំសេដ្ឋកិច្ចខ្លាំងគេចាយលុយទៅលើ data center
បង្កើត data center គេចាយលុយទៅលើប្រព័ន្ធធម្មពលនិងហេដ្ឋារចនាសម្ព័ន្ធនៃការសាងសង់ផ្សេងៗអញ្ចឹងការចាយលុយទាំងអស់នោះគេធ្វើឲ្យមានការជឿជាក់ថាតម្លៃផ្សារស្តុករបស់វិស័យ AI នៅក្នុងសហរដ្ឋអាមេរិកមានការកើនឡើងក្រុមហ៊ុនទាំងអស់នោះត្រូវតែកសាងហេដ្ឋារចនាសម្ព័ន្ធរបស់ខ្លួនបន្ថែមទៀតក្រុមហ៊ុនទាំងអស់នោះត្រូវតែបង្កើតផលិតផលថ្មីរបស់ខ្លួនបន្ថែមទៀតក្រុមហ៊ុនទាំងអស់នោះត្រូវតែកសាងនៅ software ឬក៏ប្រទេស chip ឬក៏តម្រូវការនៃ cloud ទំហំនៃការផ្ទុករបស់ខ្លួនអញ្ចឹងរាល់ទាំងអស់នោះគឺជាតម្លៃនៃការវិនិយោគហើយតម្លៃនៃការវិនិយោគគឺជាជាក់ថាតម្រូវការនៃការប្រើប្រាស់នៅក្នុងវិស័យ AI នឹងបន្តកើនឡើងហេតុអីគឺយើងនិយាយអញ្ចឹងពីព្រោះ AI នឹងគឺជាចំណុចមួយខ្លាំងផងដែរក្នុងការទាញតម្លៃរបស់មាសហើយក៏ជាចំណុចខ្លាំងមួយក្នុងការផ្ដល់នៅផលប៉ះពាល់ដល់សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកប្រសិនបើមានរឿងអ្វីណាមួយកើតឡើងនៅក្នុងវិស័យ AI នៅក្នុងផ្សារហ៊ុនរបស់សហរដ្ឋអាមេរិកទាំងមូលតែម្ដងនៅក្នុងពេលបច្ចុប្បន្នយើងឃើញលុយដែលចាក់បញ្ចូលនៅក្នុងស្ថាបស្តុកពេលខ្លះមានការកើនឡើងខ្លាំងយ៉ាងសន្ធឹកសន្ធាប់ណាបើធៀបជាមួយនឹងតម្លៃមាសដោយសារតែមនុស្សនៅតែមានទំនោរនឹងជឿជាក់ទៅលើវិស័យ AI ហើយគេជឿជាក់ថានៅក្នុងវិស័យ AI នេះវាជាសង្គ្រាមបច្ចេកវិទ្យាមួយរវាងប្រទេសចិនរួមជាមួយនឹងសហរដ្ឋអាមេរិកដែរអញ្ចឹងបើសិនជាមនុស្សដែលត្រូវការទំនោរនៃការកាត់ឡើងឬក៏ត្រូវការផលចំណេញច្រើននៅក្នុងពេលបច្ចុប្បន្នគេវិនិយោគទៅក្នុងវិស័យ AI នោះតែម្ដងអញ្ចឹងហើយបានជាខ្ញុំជំរាបជូនបងប្អូនថាមាននៅក្នុងពេលបច្ចុប្បន្ននេះវាស្ថិតនៅក្នុងលំអាននៃការតាមដានឬក៏លំអាននៃការទិញតាមគ្នាបន្ទាប់ពីឃើញតម្លៃមានការកើនឡើងតែលំអាននៃតម្រូវការពិតប្រាកដឬក៏លំអាននៃការបញ្ចេញនៃគោលនយោបាយប្រឆាំងខ្លាំងក្លាឬក៏ការផ្លាស់ប្ដូរនៃគោលនយោបាយស្របរវាងពលទាំងពីរនោះគឺមិនទាន់បង្ហាញអំពីនិន្នាការទេប៉ុន្តែវាគ្រាន់តែជាការគាំពៀតម្លៃមាសនៅក្នុងតម្លៃខ្ពស់នៅក្នុងរយៈពេលវែងហើយជាការបង្ហាញថាមានអង្គការឡើងក្នុងរយៈពេលវែងតែក្នុងពេលបច្ចុប្បន្នអត់ទេនៅក្នុងពេលបច្ចុប្បន្នវាជាការប្រែប្រួលវាជាការសម្រាប់យើងរងចាំរឿងច្រើនណាស់សម្រាប់តម្លៃមាសចឹងខ្ញុំតន់បារម្ភហើយខ្ញុំតន់វិនិយោគនៅតម្លៃមាសនៅក្នុងកម្រិតខ្ពស់ពេកបើសិនបើយើងជាអ្នកវិនិយោគនៅក្នុងរយៈពេលខ្លីប៉ុន្តែបើសិនជាការសន្សំក្នុងរយៈពេលវែងយើងវិលត្រឡប់ទៅឆ្នាំ2020ដោយតែខ្ញុំជំរាបជូនបងប្អូនយើងនឹងដល់ពេលវេលាមួយដែលយើងទទួលផលនេះគឺជាហាងឆេងមាសឬក៏ទស្សនៈនៃការវិភាគសេដ្ឋកិច្ចនិងការនិយាយអំពីរឿងរ៉ាវមួយចំនួនឲ្យទូលំទូលាយសម្រាប់ការយល់ដឹងទាំងអស់គ្នាពេលអាចមានត្រូវនិងខុសសូមអរគុណសូមជម្រាបលា